មិនអស់លុយទេសាលានៅភ្នំពេញមួយនេះបើកបង្រៀនអង់គ្លេសចិនជាមួយគ្រូជនជាតិដើមថ្នាក់រៀនវិញមានសុទ្ធតែម៉ាស៊ីនត្រជាក់។ OK សម្រាប់ពុកម៉ែបងប្អូនដែលចង់រៀនភាសាអង់គ្លេសចិនបន្ថែមប៉ុន្តែគឺអត់មានលុយសម្រាប់បង់ថ្លៃសិក្សាឬក៏សិស្សានុសិស្សមួយចំនួនទៀតដែលចង់រៀនភាសាជាមួយនឹងគ្រូជនជាតិដើមឥឡូវនេះគឺឱកាសល្អមែនតើពីព្រោះថាមជ្ឈមណ្ឌលបណ្ដុះបណ្ដាលជំនាញ Skill Training Center គឺកំពុងតែប្រកាសបើកវគ្គបង្រៀនដែលឥតគិតថ្លៃតែម្ដង។ OK អញ្ចឹងគឺអាចរុះរាន់ឡើងបងប្អូនសម្រាប់ការចុះឈ្មោះវិញគឺថាចុះឈ្មោះនឹងរៀនផ្ទាល់នៅនឹងសាលាដែលសាលាគឺបើកនៅចន្លោះថ្ងៃអង្គារដល់ថ្ងៃសុក្រចាប់ពីម៉ោង2ដល់ម៉ោង6ល្ងាចហើយសម្រាប់ការចុះឈ្មោះគឺខាងសាលាមិនមានត្រូវការឯកសារអ្វីនោះទេ។អូបញ្ជាក់ថាសម្រាប់ការរៀនចិននិងរៀនអង់គ្លេសនេះផងដែរវគ្គសិក្សាថ្មីនេះគឺគេរៀនបានរយៈពេលប្រហែលមួយសប្តាហ៍ហើយប៉ុន្តែបងប្អូនក៏នៅតែអាចចុះឈ្មោះចូលរៀនបានធម្មតាអញ្ចឹងរុះរាន់ឡើងបងប្អូនហើយបើសិនបើមានចំណាប់អារម្មណ៍គឺអាចទៅធ្វើការសាកសួរព័ត៌មានផ្ទាល់នៅនឹងសាលាដែលមានទីតាំងស្ថិតនៅឯផ្សារទំនើបស្ទឹងមានជ័យថ្មីឬក៏អាចសាកសួរតាមរយៈគេហទំព័រមជ្ឈមណ្ឌលបណ្ដុះបណ្ដាលជំនាញ Skill Training Center ដែលខ្ញុំនឹង mention page គាត់នៅខាងក្រោមវីដេអូនេះអរគុណជម្រាបលាចាំជួបគ្នានៅវីដេអូក្រោយ bye bye។ ត្រៀមខ្លួនសម្រាប់បទពិសោធន៍ថ្មីក្នុងពិព័រណ៍បច្ចេកវិទ្យានិងយានយន្តដ៏ធំបំផុតប្រចាំឆ្នាំ2025ទស្សនាអំពីការវិវត្តនៃអាជីវកម្មបែបបច្ចេកវិទ្យាចុងក្រោយបង្អស់និងយានយន្តដ៏ទំនើបទំនើបក្នុងក្តីស្រមៃរបស់លោកអ្នកជួបគ្នានៅថ្ងៃទី7 8ខែមិថុនាឆ្នាំ2025ក្នុងផ្សារទំនើបជីបម៉ុង271 Mega Mall ចូលរួមដោយសេរីទទួលបានសៀវភៅ69គំនិតរកលុយតាមអនឡាញដោយឥតគិតថ្លៃចូលរួមនៅក្នុងព្រឹត្តិការណ៍ទិញលក់រថយន្តដ៏ធំបំផុតប្រចាំឆ្នាំទស្សនាវេទិកា Tech Show ដែលធ្វើបទបង្ហាញដោយអ្នកជំនាញល្បីៗផ្នែកបច្ចេកវិទ្យានៅក្នុងប្រទេសកម្ពុជារួមទាំងកម្មវិធី Mega Promotion ដែលនឹងមានការបញ្ចុះតម្លៃរហូតដល់50%ទៅ70%កុំភ្លេចចូលរួមទាំងអស់គ្នាដើម្បីកម្ពុជាកាន់តែទំនើបជាងមុន។